សួស្តីបងប្អូនសិស្សានុសិស្សទាំងអស់គ្នាបាទវីដេអូនេះគឺវីដេអូភាសាខ្មែរថ្នាក់ទី1បាទអញ្ចឹងវីដេអូភាសាខ្មែរថ្នាក់ទី1មេរៀនរៀនសារឡើងវិញបាទអញ្ចឹងរៀនសារឡើងវិញបាទអញ្ចឹងរៀនសារឡើងវិញវាមានពាក្យដូចខាងក្រោមទី1យើងអានថាជ្រលក់ជ្រលក់ជ្រមុជជ្រមុជជ្រើរើជ្រើរើជ្រោមច្រែងជ្រោមច្រែងដំឡូងជ្វាដំឡូងជ្វាឆ្ងុយឆ្ងប់ឆ្ងុយឆ្ងប់ឆ្លៀសវៃឆ្លៀសវៃឈ្មោះឈ្មុលឈ្មោះឈ្មុលត្បាល់ក្ដឿងត្បាល់ក្ដឿងត្រឡាចត្រឡាចមីងសានជ្រើរើដំឡូងជ្វាមីងសានជ្រើរើដំឡូងជ្វាកៃឡាកខ្មែរលេងបាល់ឈ្នះគេកៃឡាកខ្មែរលេងបាល់ឈ្នះគេបាទអញ្ចឹងនៅក្នុងមេរៀនរៀនសារឡើងវិញនេះយើងមានលំហាត់2បាទអញ្ចឹងយើងអត់ទាន់ចូលទៅឆ្លើយលំហាត់ទេយើងអានជាមួយលោកគ្រូម្ដងទៀតអានពីលើមកវិញមេរៀនសារឡើងវិញជ្រោលក់ជ្រោលក់ជ្រោមុជជ្រោមុជជ្រើរើជ្រើរើជ្រោមច្រែងជ្រោមច្រែងដំឡូងជ្វាដំឡូងជ្វាឆ្ងុយឆ្ងប់ឆ្ងុយឆ្ងប់ឆ្លៀសវៃឆ្លៀសវៃឈ្មោះឈ្មុលឈ្មោះឈ្មុលត្បាល់ក្ដឿងត្បាល់ក្ដឿងត្រឡាចត្រឡាចមីងសានជ្រើរើដំឡូងជ្វាមីងសានជ្រើរើដំឡូងជ្វាកៃឡាកខ្មែរលេងបាល់ឈ្នះគេកៃឡាកខ្មែរលេងបាល់ឈ្នះគេបាទអញ្ចឹងនៅក្នុងមេរៀនរៀនសារឡើងវិញនេះយើងមានលំហាត់2លំហាត់ទី1ចូលសរសេរពាក្យដែលផ្សំដោយចូលជើងរហ្នឹង
ឲ្យបាន2ពាក្យសរសេរពាក្យដែលផ្សំដោយឈរជើងលោនឹងឲ្យបាន2ពាក្យហើយនឹងសរសេរពាក្យដែលផ្សំដោយតជើងបនឹងឲ្យបាន2ពាក្យដែរបាទអញ្ចឹងយើងមើលឧទាហរណ៍ពាក្យដែលផ្សំដោយជោជើងរោឧទាហរណ៍ដូចជាជ្រូកជ្រូកគឺវាផ្សំដោយជោជើងរោដល់ពេលពាក្យដែលផ្សំដោយឈោជើងលោនឹងដូចជាពាក្យឈ្លីនៃឈ្លីដល់ពេលពាក្យដែលផ្ដើមដោយឬក៏យើងហៅថាផ្សំដោយតជើងបនឹងគឺដូចជាពាក្យត្បូងត្បូងគឺវាផ្សំដោយតជើងបបាទតោះឥឡូវយើងមើលលំហាត់ទី1អញ្ចឹងកក៏ដាក់ថាលំហាត់កក៏ដាក់ថាជោជើងរអញ្ចឹងយើងនឹករពាក្យណាដែលផ្សំដោយជោជើងរនឹងឲ្យបាន2ពាក្យមកបាទចឹងជោជើងរទី1ពាក្យទី1ដែលផ្សំដោយជោជើងរនឹងពាក្យអីពាក្យទី2ដែលផ្សំដោយជោជើងរនឹងពាក្យអីបន្ទាប់មកទៀតខពាក្យដែលផ្សំដោយឈោជើងលនឹងឲ្យបានមួយពាក្យទៀតមកបន្ទាប់មកឈោជើងលពាក្យដែលផ្សំដោយឈោជើងលនឹងឲ្យបានមួយពាក្យទៀតមកចឹង2ពាក្យបន្ទាប់មកទៀតកលំហាត់កនេះពាក្យដែលផ្សំដោយតជើងបហ្នឹងយើងរកបាន2ពាក្យមកបាទអញ្ចឹងពាក្យដែលផ្សំដោយតជើងបហ្នឹងយើងរកបាន2ពាក្យមកបាទអញ្ចឹងយើងនឹករកមកនឹករកពាក្យណាដែលផ្សំដោយតជើងបហ្នឹងបាន2ពាក្យមកបាទ2ពាក្យគឺផ្សេងគ្នាឲ្យតែផ្សំដោយតជើងបតែពាក្យផ្សេងគ្នាបានណាបាទអញ្ចឹងលំហាត់ទី2ចូលសរសេរអក្សរផ្ចង់អំពីពាក្យលេងបាទអញ្ចឹងគេឲ្យយើងចូលសរសេរអក្សរផ្ចង់អំពីពាក្យលេងអញ្ចឹងពាក្យថាលេងហ្នឹងគឺយើងសរសេរជាអក្សរផ្ចង់មកបាទតោះអញ្ចឹងកុំឲ្យខាត់ពេលយូរយើងចូលទៅមើលចម្លើយលំហាត់ទី1និងលំហាត់ទី2ទាំងអស់គ្នាបាទចម្លើយលំហាត់ទី1សរសេរពាក្យដែលផ្សំដោយចូលជើងរហើយនឹងឈោជើងលោហើយនឹងតជើងបឲ្យបាន2ពាក្យអញ្ចឹងឈោជើងរនឹងយើងសរសេរបាន2ពាក្យមកពាក្យផ្សេងផ្សេងគ្នាមកពាក្យផ្សេងគ្នាតែយើងពាក្យដែលផ្សំដោយឈោជើងរនឹងឲ្យបាន2ពាក្យមកបាទអញ្ចឹងយើងមើលដូចជានេះពាក្យដែលផ្សំដោយឈោជើងរយើងសរសេរដូចជាជ្រឹងជ្រឹងគឺវាផ្សំដោយជោជើងរដាក់ស្រឹកនឹងងើជ្រឹងរីឯពាក្យដែលផ្សំដោយជោជើងរនឹងដែរតែពាក្យផ្សេងគឺជ្រោមុចបាទជ្រោមុចគឺពាក្យដែលផ្សំដោយជោជើងរអញ្ចឹងដូចជាជ្រោមុចបាទអញ្ចឹងជ្រឹងវាផ្សំដោយជោជើងរពាក្យថាជ្រោមុចក៏វាផ្សំដោយពាក្យថាជោជើងរដែរបាទតោះបន្តមកទៀតដូចជាពាក្យឆ្លុះពាក្យឆ្លុះគឺពាក្យដែលផ្សំដោយឈោជើងលស្រូនឹងសឆ្លុះបន្តមកទៀតពាក្យដែលផ្សំដោយឈោជើងលនឹងទៀតយើង
និករមួយទៀតមកគឺពាក្យឆ្លើងឆ្លើងគឺយើងផ្សំដោយឈើជាងលោដែរដាក់ស្រអើនឹងងឆ្លើងតបមកទៀតយើងមើលពាក្យដែលផ្សំដោយតជាងបអញ្ចឹងយើងរកឲ្យបាន2ពាក្យមកដែលផ្សំដោយតជាងបហ្នឹងចង់ដូចជាត្បាល់ក្ដឿងត្បាល់ក្ដឿងគឺវាផ្សំដោយតជាងបត្បាល់ក្ដឿងតបមកទៀតពាក្យដែលផ្សំដោយតជាងបមួយទៀតគឺត្បាញត្បាញគឺយើងផ្សំដោយតជាងបបាទអញ្ចឹងលំហាត់ទី1យើងចប់ហើយចូលដល់លំហាត់ទី2សរសេរអក្សរផ្ចង់អំពីពាក្យថាលេងអញ្ចឹងពាក្យលេងអញ្ចឹងយើងសរសេរអក្សរផ្ចង់អំពីពាក្យលេងអញ្ចឹងយើងយកពាក្យលេងហ្នឹងមកសរសេរជាអក្សរផ្ចង់មកមេរៀនមុនគឺលោកគ្រូធ្លាប់បង្ហាញពីការសរសេរអក្សរផ្ចង់រួចហើយតោះឥឡូវបាទនេះសរសេរអក្សរផ្ចង់អំពីពាក្យលេងអញ្ចឹងដើម្បីសរសេរអក្សរផ្ចង់បានគឺយើងត្រូវគូសកលាអញ្ចឹងមកហើយយើងបង់លេខជួរដេកនេះចាប់ពីលេខ0 1 2 3 4 5 6 7 8 9 10 11 12 13 14 15រហូតដល់16អាហ្នឹងសម្រាប់អ្នកដែលអត់ទាន់ចេះបែងកលាណាតែបើយើងចេះហើយយើងមិនបាច់បង់លេខ0រហូតដល់16នេះទេយើងបែងកលាប្រឆិតតែម្ដងមកមិនបាច់បង់លេខទេរេឯយើងបង់លេខជួរឈើម្ដងគឺចាប់ពី0 1 2រហូតដល់6ដែរហើយយើងសរសេរពាក្យលេខហ្នឹងគឺជួរទី1មកជួរទី1ដំបូងគឺយើងសរសេរពាក្យលេខហ្នឹងគឺទំហំ 100% ទំហំវាធំ 100% តែម្ដងអញ្ចឹងពាក្យលេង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 អញ្ចឹងក្នុងមកជួរលើហ្នឹងគឺយើងសរសេរទំហំវាខ្នាតវាគឺ100ទំហំធំ 100% តែម្ដងបន្ទាប់មកពាក្យលេងហ្នឹងដដែលយើងសរសេរទំហំតែ 50% បានហើយជួរទី2នេះពាក្យលេងលេងលេងនឹងដដែលហ្នឹងតែទំហំវា 50% បានហើយបន្ទាប់មកពាក្យជួរទី3ពាក្យលេងនឹងដដែលប៉ុន្តែជួរទី3គឺយើងសរសេរតែ 25% បានហើយទំហំអក្សរគឺទំហំតែ 25% បានហើយអញ្ចឹងវាត្រូវប្រើមួយក្រឡានេះមកលេងលេងលេងបាទណាបាទអញ្ចឹងរបៀបនៃការសរសេរអក្សរផ្ចង់គឺមានប៉ុណ្ណឹងហើយមេរៀនរៀនសារឡើងវិញមេរៀននឹងក៏ដល់ទីបញ្ចប់ហើយហើយអរគុណសម្រាប់ការទស្សនាវីដេអូមេរៀនមួយនេះហើយបើគិតថាវីដេអូមួយនេះមានសារៈសំខាន់សូមកុំភ្លេចជួយចុចជាវឬ Subscribe ហើយនឹងរូបកណ្ដឹងដើម្បីទទួលបានវីដេអូមេរៀនថ្មីៗបន្តទៀតបាទសូមអរគុណ